Yeah, like yeah, like Okay. Okay, let's continue our second session. And so for unit one, get started. We have already talked. ពួកយើងបានទៅជែកគ្នាអំបញ្ញមិញហើយហើយពីរបៀបប្រើប្រាស់ជាអ្វីដែលខ្ញុំលើកឡើងនេះត្រួសទេទាំងអស់គ្នាណាអត់បានលំអិតទេព្រោះដោយសារតែបើសិនយើងរៀន research គួរតែរៀនឲ្យពឹស្ដារមែនទែនលុះត្រាតែ2ឆមាស2ឆមាសទៅ3ឆមាសនោះទៅអាចថាឆ្អិនក្នុងការធ្វើប៉ុន្តែយើងមានសັບជាច្រើនអត់អាចធ្វើអញ្ចឹងបានទេណា yeah, like បាទមិនដឹងថាមានដូចជាមានលោកបងលោកប្អូននៅក្នុងក្រុមដែរតែអត់អីទេអ្វីដែលខ្ញុំលើកឡើងពេលនេះគឺយើងនិយាយថាអ្វីទៅជាការអនុវត្តក្នុងការធ្វើ research តែម្ដងឥឡូវបន្ទាប់ពីអ្នកទាំងអស់គ្នាបានដឹងពីរបៀបស្វែងរកព័ត៌មានហើយគឺយើងនិយាយអំពីការប្រើប្រាស់ព័ត៌មានទាំងអស់ហ្នឹងវិញជាទូទៅថ្នាក់នេះគឺដូចជាអ្នកទាំងអស់គ្នាបានរៀនwriting for graduate study បានរៀន paraphrase summarizing ហើយដែរឬនៅហើយណាអូខេអញ្ចឹងខ្ញុំគ្រាន់តែ review ឡើងវិញទេ yeah, like អញ្ចឹងមេរៀនយើងអាចបានលឿនណាព្រោះដោយសារតែការធ្វើ research វាទាមទារច្រើនវាជា practice knowledge បានន័យថាចំណេះដឹងផ្នែកអនុវត្តកាលណាអនុវត្តច្រើនចេះច្រើនតែអត់អនុវត្តទេព្រានតែទ្រឹស្ដីអត់ចេះទេតាមបទពិសោធន៍ឬមកដែលខ្ញុំធ្លាប់ជួបប្រទះកាលណាបើសិនយើងរៀន research នៅក្នុងថ្នាក់ភាគច្រើនគឺ more focus or more concern on theory ហើយនឹង framework តែដល់ពេលដែលយើងចេញទៅធ្វើការមែនទែន more on practice អញ្ចឹងកាលណាយើង practice ច្រើនយើងដឹងកលុកកលៀតក្នុងការសរសេរដូចឧទាហរណ៍ថា the more you practice the more practice you are the better អូខេឥឡូវយើងមើលនៅក្នុងមេរៀននេះតែម្ដងកុំឲ្យយូរអញ្ចឹង in this unit you will learn how to research the topic correctly and more effectively and the skill needed for doing the research you need to know what is plagiarism ដែលឮពាក្យនេះពីមុនមកទេ plagiarism ដែលបាទមានន័យថាបែបមិនដែរទេមានន័យថាបើយើងយកស្នាដៃពីគេ copy មកទាំងស្រុងហ្មងអាហ្នឹងច្រឡំ អូខេ yes correct អានេះថាយើងយកស្នាដៃគេហើយយើងយកមក copy មានអ្នកខ្លះចេះណាកាត់ក្បាលកាត់ជើងគេទៅយកតែដងខ្លួននេះមកដាក់ទៅរបស់យើងហើយបន្ទាប់មកយើងមាន paraphrasing ហើយនិង summarizing ហេតុអីបានជាយើងត្រូវចេះអស់ហ្នឹងព្រោះដោយសារតែរៀន research report នៅពេលដែលអ្នកទាំងអស់គ្នាបញ្ចប់ការធ្វើ research អ្នកទាំងអស់គ្នាចាប់ផ្ដើមសរសេរ report ហើយ submit មកដល់ខាងសាលាគឺគេមានវិធីសាស្ត្រមួយក្នុងការមើលថាព្រោះដោយសារថា research report ជាទូទៅมันអាច 2-3 សន្លឹកគេហៅថា research report ទេពេលខ្លះក៏វា30-40 សន្លឹកអ្នកខ្លះទៅក៏លោតដល់100 សន្លឹកអញ្ចឹងពេលខ្លះបើសិនជាយើងសរសេរហើយលេងស្រាប់តែគេប្រាប់ថារបស់អ្នកឯងទទួលយកបានទេដោយសារតែ copy ច្រើនពេកឧទាហរណ៍អញ្ចឹងចុះអញ្ចឹង what will happen to us ព្រោះដោយសារតែការធ្វើ research វាស៊ីពេលខ្ញុំទទួលស្គាល់ថាស៊ីពេលមែនទេហើយគឺជាមុខវិជ្ជាដែលវារៀង complicated តិចដែលហេតុថាអីស្អីក៏ដោយសិតសឹងតែត្រូវការ evidence មក support ត្រូវមានផុសតាងត្រូវមាន reference ហើយដោយការខ្ញុំរៀនគ្រូខ្ញុំនិយាយថាឲ្យតាមកថាខណ្ឌដែលអ្នកឯងសរសេរចេញត្រូវតែមាន reference អត់អាចជាសរសេរណាសរសេរឲ្យត្រូវមាន reference ហើយ reference ហ្នឹងគឺសរសេរបែបម៉េចទៅគេហៅថាពេលខ្លះយើង copy មកពីគេមែនពិតតែធ្វើម៉េចឲ្យខ្លាចទៅជារបស់យើងកុំឲ្យគេថាយើងផ្លេចចោលហើយអញ្ចឹងគេមានវិធីសាស្ត្រដែលថ្ងៃនេះយើងនឹងលើកឡើងអំពីវិធីសាស្ត្រទាំងអស់ហ្នឹងឥឡូវយើងមើលទាំងអស់គ្នា
How do I use the software តើយើងអាចប្រើប្រាស់ប្រភពព័ត៌មានដែលយើងរកបានពី library ក្តីពី internet ក្តីតើយើងអាចប្រើប្រាស់ source អស់ហ្នឹងបានន័យថាអត្ថបទដែលយើងបានរកមកទាំងអស់ហ្នឹងធ្វើឲ្យបានល្អហ្នឹងដោយរបៀបណាអញ្ចឹងគេនិយាយថា a successful research paper rely on your drawing from your sources វាផ្អែកទៅលើការដែលយើងទាញយកព័ត៌មានចេញពីអ្វីដែលយើងបានអានអ្វីដែលយើងបានស្រាវជ្រាវយកមកដាក់ចូលទៅក្នុងសំណេររបស់យើងអញ្ចឹង you integrate suitable material into your topic by using quotation ស្អីទៅ quotation តែដឹងពីមុនមកទេបាទ quotation ជាអីដែរទេនេះយើងដកស្រង់ខ្លឹមសារនៅក្នុងអត្ថបទយ៉ានិយាយប៉ុណ្ណឹងត្រូវហើយបានតែយើងដកស្រង់សម្ដីដកស្រង់ clear ដកស្រង់គំនិតរបស់នរណាម្នាក់យកមកសរសេរចូលក្នុងអត្ថបទរបស់យើងបន្ទាប់មក paraphrases ស្អីទៅ paraphrases តែនៅក្នុង writing for graduate study បាទ paraphrase ទេអត់អីទេបើសិនយើងមិនរៀងនៅសពេចសពិលតិចទៀតយើងដល់ហើយបន្ទាប់មកយើងមាន summary អូខេពេលខ្លះយើង paraphrase អត់កើតអត្ថបទ paraphrase មិនក៏ដោយក៏មើលទៅដូចរបស់គេអញ្ចឹងតែយើងគាត់ទៅស្ដីបាទស្ដីខ្លឹមសាររបស់ជាពាក្យ own word របស់យើងអញ្ចឹងបាទត្រូវយើងយកគំនិតរបស់គេយើងអានអត្ថបទគេយើងឃើញថាគំនិតហ្នឹងល្អតាក់ទងជាមួយនឹង topic របស់យើងហើយអាចប្រើមកជាអំណះអំណាង support ជាមួយនឹងគំនិតរបស់យើងប៉ុន្តែគេទៅសេបែបម៉េចឧទាហរណ៍ថាគេទៅសេជា language របស់គេ A យើងត្រូវទៅសេចេញជា language B ដែលមើលទៅខុសគ្នាប៉ុន្តែអត្ថន័យនៅរក្សាដដែលបាទប៉ុន្តែមានពេលខ្លះ paraphrase ហើយនៅតែមើលទៅដូចរបស់គេហើយជាទូទៅ paraphrase គឺវាឧទាហរណ៍ថាគេ10ប្រយោគ10 clear យើងមិនអាច paraphrase ចេញ15 clear ទេអត់អាចកុំឲ្យលើសណាជាទូទៅគឺតិចជាងគេណាតែទាំងអស់ហ្នឹងគឺសុទ្ធសឹងដែលយើងនឹងជជែកគ្នាណាកុំបារម្ភនេះនិយាយថាយើងបញ្ចូលទៅ material ដែលយើងគិតថាវា suitable ទៅក្នុងស្លឹកការងាររបស់យើងដោយការប្រើប្រាស់សម្រង់ពាក្យសម្រង់សម្ដីការ paraphrase ហើយនឹងការ summary ទាំងអស់ហ្នឹងធ្វើបែបមិនក៏ដោយ always being sure to avoid plagiarism គឺថាចាំក្នុងចិត្តចំណិចជាប់ចំណិចគឺថាត្រូវតែធ្វើម៉េចឲ្យតិចផុតកុំឲ្យថាយើងលួចចម្លងគេ plagiarism អញ្ចឹងអាការទៅសេបបេះទៅលើព័ត៌មាន your source based writing ការទៅសេបបេះទៅលើព័ត៌មានដែលអ្នកទាំងអស់គ្នាយកមកហ្នឹងគឺត្រូវតែ accurate effective ហើយ last one honest តើ honest ទេអត់ទៅហើយនៅពេលដែលដោយខ្ញុំលើកឡើងខាងដើមថាជុំយើងទៅសេ do research report ហ្នឹងទៅសេ summary ទៅសេ report មុំហើយតែ50សន្លឹកទេស្រាប់តែគេទៅធ្វើ plagiarism detect គេឃើញថា 60% នៃស្លឹកការងាររបស់យើងគឺ copy អូខេបើអញ្ចឹងយើងត្រូវត្រឡប់មកធ្វើឡើងវិញអញ្ចឹងយើងអត់ត្រូវដល់ធ្វើដល់ផ្នែកហ្នឹងទេយើងមានវិធីសាស្ត្រការពារដោយការធ្វើឲ្យអស់នេះ quotation paraphrase summary ឲ្យត្រូវទៅតាម standard ណាឥឡូវយើងមើលទាំងអស់គ្នា The final step in using sources well is to use correct documentation ស្អីទៅគេហៅឈ្មោះថា documentation គឺជាការសរសេរឧទាហរណ៍ថាអ្នកនរនេះដែលតែងតែប្រើពាក្យមួយថា according to ដោយយោងទៅលើ Mr. A ឬមួយក៏ according to the author បាទ bla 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 អីចឹងណាយើងសរសេរនៅក្នុងអត្ថបទរបស់យើងថាយើងដកស្រង់ clear មួយនេះដែលអ្នកនិពន្ធរបស់គាត់សរសេរនៅក្នុងឆ្នាំ1000ប្រមាណអញ្ចឹងគាត់សរសេរលើកឡើងថានៅទំព័រទីប្រមាណគាត់សរសេរអញ្ចឹង
អញ្ចឹងអាហ្នឹងសរសេរបែបហ្នឹងគេហៅថា documentation ហើយអាការសរសេរបែបហ្នឹងភាសាបច្ចេកទេសយើងឲ្យឈ្មោះថា in-text citation in-text បានន័យថានៅក្នុងអត្ថបទ citation ហ្នឹងបានន័យថាបង្ហាញឲ្យឃើញថាប្រភពព័ត៌មានហ្នឹងយកមកពីណាអូខេហើយបន្ទាប់មកនៅក្នុង documentation ហ្នឹងមាន2មួយ in-text citation នៅក្នុងការសរសេររបស់យើងមួយហើយស្រាប់តែនៅចុងសភៅហ្នឹងគឺមាន reference list ឯកសារយោងនៅខាងក្រោយទៀតអញ្ចឹងin-text citation ហើយនឹង references ត្រូវតែដើរឲ្យត្រូវគ្នាគុំទៅសេលេងស្រាប់ថានៅក្នុង in-text citation author ឈ្មោះ A គាត់ទៅសេនៅក្នុងអត្ថបទរបស់គាត់ឈ្មោះ B ស្រាប់តែយើងទៅសេ references ទៅចេញ C ហើយនឹង D អាហ្នឹងគឺខុសតែអាហ្នឹងក៏ខុសដែរណាពេលខ្លះយើងធ្វើប្រហែលកន្លែងហ្នឹងបន្តិចធ្វើឲ្យសំណេររបស់យើងទាំងមូលឯកសារដែលការខំប្រឹងរបស់យើងហ្នឹងវាត្រូវមានបញ្ហាត្រឡប់ថយផងជាងគេនិយាយថា documentation mean making two type of entry in your research paper each time you draw up on a source for support ចឹងដូចខ្ញុំលើកឡើងបាញ់មិញអញ្ចឹង documentation មានន័យថាយើងធ្វើกระดาษ2ឬមួយក៏ឯកសារ2នៅក្នុង research paper របស់យើងរាល់ពេលនីមួយដែលយើងយកគំនិតឬមួយក៏ព័ត៌មានហ្នឹងមកដាក់ចូលទៅក្នុងសិលការងាររបស់យើងហើយជាទូទៅគឺគេទៅសេបែបនេះ writing a parenthetical citation for each quotation paraphrase and summary you take from source for example in APA or MLA style តែធ្លាប់ឮ APA style ទេធ្លាប់បាទអញ្ចឹងនៅក្នុង American psychology បាទត្រឹមត្រូវអញ្ចឹងនៅក្នុង academic របស់យើងនេះគឺយើង follow តាម APA style យើងអត់ focus លើ MLA ទេអញ្ចឹងមិនចាំបាច់ខ្វល់ពេលខ្លះមនុស្សខ្ញុំចូលចិត្តថាធ្វើមិនយកតាណាដែលវាជាប់ពាក់ព័ន្ធអាណាពាក់ព័ន្ធស្កាត់ចោលហ្មងកុំឲ្យខាត់ពេលហើយentry number 2 គឺ composing a word cited list at the end of your work ដែលខ្ញុំសំដៅទៅលើ reference ណានៅខាងចុងសិលការងាររបស់អ្នកទាំងអស់គ្នាគឺគេមាន reference ទំព័រដាច់ដោយឡែក This list need to include full bibliographical information on each source from which you have quoted, paraphrase and summarize in your paper. ចឹងឲ្យតែនៅក្នុងសិលការងាររបស់អ្នកទាំងអស់គ្នាមានការប្រើប្រាស់ quotation មានការប្រើប្រាស់ paraphrase មានការប្រើប្រាស់ summary គឺអ្នកទាំងអស់គ្នាត្រូវតែមាន2គឺទី1 citation ទី2 reference number 1 number 2ហើយកុំបារម្ភយើងនឹងរៀនដល់ណាគ្រាន់នេះថ្ងៃចាប់ផ្ដើមដំបូងយើងឲ្យយល់ឲ្យបានដឹងខ្លះសិនបន្ទាប់មកយើងនឹងចូលទៅដល់លម្អិតនៅសប្តាហ៍ទី2ឬមួយសប្តាហ៍បន្តទៀតអូខេឥឡូវអ្វីធំជាងគេដែលយើងលើកឡើងវិញថាគឺ your research paper must always avoid plagiarism អញ្ចឹងសិលឹកការងារ research របស់យើងនឹងត្រូវតែជៀសឲ្យផុតពី plagiarism តែឥឡូវដើម្បីឲ្យដឹងថាជៀសផុតពី plagiarism បានលុះត្រាតែអ្នកនរគ្នាដឹងថា plagiarism នឹងជាអីសិនតើឲ្យធ្វើបែបម៉េចខ្លះការធ្វើបែបម៉េចខ្លះដែលត្រូវបានគេចាត់ទុកថាជា plagiarism ចឹងដូចគ្នាយើងលើកឡើងខាងដើមហ្នឹងគឺត្រឹមត្រូវហើយ to plagiarize is to present another person's word or idea as if they were your own យកគំនិតរបស់គេយកពាក្យរបស់គេយកមកសរសេរឡើងវិញហើយថាជារបស់ខ្លួនឯងអាហ្នឹងគេហៅថា plagiarism plagiarism like stealing is a form of academic dishonesty or cheating because it is serious offense plagiarism can be ground for a failing grade or impulsion from colleagues ចឹងនៅស្រុកគេវារៀងដូច serious បន្តិចប៉ុន្តែស្រុកខ្មែរយើងអាចខំថា failing grade ឬមួយក៏សិលការងារហ្នឹងគេអត់ទទួលអូខេមានគ្នាយើងចូលរហូត
ឬមួយក៏កន្លែងខ្លះគឺគេបណ្ដឹងចេញពីសាកលវិទ្យាល័យឬមកមហាវិទ្យាល័យតែម្ដងបើគេរកឃើញថាយើង plagiarize អញ្ចឹងឥឡូវយើងមើលថា you are plagiarizing if you do any of the following គឺថាយើង plagiarize បើសិនបើយើងធ្វើរឿងខាងក្រោមអស់នេះ so if បើសិនបើអ្នកនរគ្នា buy a paper from the internet site another student or writer or any other source ពេលខ្លះយើងទិញជិលធ្វើទិញការងារហ្នឹងពី internet ខ្លះគេលក់ research paper លក់អ្នកនរគ្នាមាន credit card អ្នកនរគ្នាចូលទៅក្នុងហ្នឹងទៅអាចទិញបានប៉ុន្តែគាត់ថាអាការងារដែលទិញតាម online ប្រភេទបែបហ្នឹងវាមើលទៅវាអត់ relevant to our situation ចឹងឧទាហរណ៍ថាដល់ឆ្នាំទី2ឈុំនេះទី2ខ្ញុំជឿថានៅឆ្នាំទី2ចុងឆ្នាំហ្នឹងគឺអ្នកទាំងអស់គ្នានឹងត្រូវបានខាងសាលាឲ្យដាក់ពាក្យដើម្បីសុំធ្វើគេហៅថាសរសេរសាលណាណាហើយដល់អញ្ចឹងទៅអាហ្នឹងគឺចាប់ដើមតាក់ទងនឹង research report writing ហើយយើង MED គឺចុងក្រោយគឺអាហ្នឹងហើយអាហ្នឹងរៀងអញ្ចឹងវាមិនមែនពិបាកទេណាអ្នកនរគ្នាមិនពិបាកទេឲ្យតែអ្នកនរគ្នាដឹង step របស់វាដើរបែបម៉េចហើយឲ្យអ្នកនរគ្នាឈ្មោះឈ្មោលជាមួយវាអាចទៅខ្លាចតែយើងធ្វើហើយបោះបង់ធ្វើហើយបោះបង់ធ្វើហើយបោះបង់ធ្វើអត់ទៅមុខអីអូខេមានសម្លេងកងខ្លាំងតិចអង្តេងបិទសម្លេងតោះអញ្ចឹងគេនិយាយថាបើសិនយើង plagiarize បើសិនបើយើងធ្វើខាងក្រោមនេះគឺទី1គឺយើងទិញសិលការងារហ្នឹងពីអ៊ីនធឺណិតឬមកក៏ទិញពីសិស្សណាឬមកក៏ទិញពីអ្នកនិពន្ធណាឬក៏ទិញពីប្រភពណាក៏ដោយអាហ្នឹងគឺ plagiarize turn in any paper that someone else has written whether it was given to you you download it from the internet or you copy it from any other source គឺថានៅយកអាការងារដែលនរណាម្នាក់ធ្លាប់បានសរសេរហើយមិនថាឯកសារហ្នឹងគេឲ្យយើងទេយើង download វាពី internet ឬមួយក៏យើង copy វាចេញពីប្រភពណាទេ change selected part of an existing paper and claim the paper as your own អានេះហើយដែលខ្ញុំនិយាយថាកាត់ក្បាលកាត់ជើងសល់ខ្លួនយើងដាក់របស់យើងឃើញអាហ្នឹង copy and paste នៅក្នុង Microsoft Word ស្រួលតែ copy Control C and Control V copy ឲ្យដាក់ចូល copy ឲ្យដាក់ចូល copy ឲ្យដាក់ចូលធ្វើម៉េចឲ្យឃើញច្រើនណាអូខេ combine the idea from many sources and claim that they are your own source ខ្ញុំធ្លាប់មាននិស្សិតខ្លះគាត់យក research 10 20អញ្ចឹងណាគាត់ copy អានេះបន្តិច copy អានេះបន្តិចឲ្យដាក់ឲ្យវាច្បោកគ្នាច្បល់មកចាំបលមកហើយគាត់ submit ឲ្យយើងហើយដល់អញ្ចឹងទៅមិនដែរគាត់សិលការងារគាត់អត់ត្រូវបានគេទទួលយកគាត់ស្មានតែគ្រូខ្ជិលមើលក៏មកគ្រូគេមានក្លេគេមានវិធីសាស្ត្រក្នុងការមើលតើបែបម៉េចអូខេតោះទៀត use general or specific idea from a source without using full and correct documentation telling where you got not where you go ណា where you got the idea គឺថាប្រើប្រាស់ព័ត៌មានគំនិតទូទៅឬក៏ជាក់លាក់ពីប្រភពណាមួយដោយមិនប្រើប្រាស់ full ឬមួយក៏ correct documentation ហ្នឹងគឺដូចយើងលើកឡើងមុននឹងអំបញ្ញមិញតើតើជាមួយនឹង APA style ដែលយើងមាន in-text citation ដែលយើងប្រាប់អំពីឈ្មោះអ្នកនិពន្ធឆ្នាំបោះពុម្ពហើយនឹងទំព័រហើយជាមួយនឹង reference list អត់ដាក់ឲ្យត្រឹមត្រូវទេអាហ្នឹងក៏យើងខុសដែរ copy or paste into your paper and any key term ពេលខ្លះយើងអត់បានយកឯកសាររបស់គេទាំងមូលទេតែយើងគ្រាន់យកពាក្យកន្លឹះ clear fresh អនុប្រយោគ clear ឬមួយក៏
អត្ថបទរៀងវែងបន្តិចពីប្រភពណាមួយដោយមិនបាន using documentation to tell precisely where the material came from គាត់ថាយើងអត់បានប្រាប់គេថាឯកសារនេះយើងយកមកពីណាក៏ស្មើនឹងយើង plagiarize ដែរ neglect to put the quotation mark around the word that you quote directly from a source គេថាពេលខ្លះទៀតយើងប្រាប់ឈ្មោះអ្នកនិពន្ធប្រាប់ឲ្យអស់ហើយធ្វើទៅ analog ទៅតាម APA style ច្បាស់លាស់ហើយប៉ុន្តែគាត់ថាអា quotation ដែលយើងដកមកសម្រង់សម្ដីដែលយើងដកមកហ្នឹងយើងភ្លេចដាក់វានៅក្នុង quotation mark ហ្នឹងគឺអាសញ្ញាក្មេងកដៅ2ដាក់វាឲ្យត្រឹមត្រូវទេអាហ្នឹងក៏ស្មើនឹងអ្នកទាំងអស់គ្នា plagiarize អញ្ចឹងពេលខ្លះដើម្បី avoid អាហ្នឹងបានលុះត្រាអ្នកទាំងអស់គ្នា avoid ការងារទាំងអស់គ្នាណាឥឡូវយើងមើលតទៀត ឥឡូវយើងមើលខ្ញុំលើកឧទាហរណ៍មួយអានេះខ្ញុំដកស្រង់ចេញពីparagraph essay មួយ paragraph មួយreading comprehension មួយទេណាអញ្ចឹងឥឡូវយើងមើល extract from an essay comparing and contrasting Japan and America នេះយើងដកស្រង់ចេញពី comparison essay ណាដែលនិយាយពីការប្រៀបធៀបភាពខុសគ្នារវាងជប៉ុនហើយនិងអាមេរិកវាហៅថាយើងមានអត្ថបទមួយអញ្ចឹងមកយើងចង់ដាក់វាចូលទៅក្នុង research paper ឬទៅក្នុងសន្លឹកការងាររបស់យើងអញ្ចឹងគេសរសេរ one obvious difference is the people Japan is a homogeneous society of one nationality and a few underrepresented minority group such as blah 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 ឥឡូវយើងមើលទៅមួយទៀតចឹងឧទាហរណ៍ស្រាប់តែអ្នកនរអស់នេះសរសេរថា Japan is a homogeneous society of one nationality and a few represented minority groups such as ethnic Chinese and Korean អញ្ចឹងអានេះគេថាកាលណាអ្នកនរអស់នេះសរសេរបែបនេះយើងត្រឡប់ទៅក្រោយបន្តិចនេះ Japan is a homogeneous society until Korean មកឃ្លានេះយើងយកមកឃ្លារបស់គេមកតែម្ដងណាកាលណាអ្នកនរអស់នេះដករបស់គេមកឃ្លាយើងមកអត់ធ្វើអីសោះសរសេរអញ្ចឹងຕົកដាក់អញ្ចឹងនៅក្នុងឯកសារសន្លឹកការងាររបស់យើងគឺអានេះគេហៅឈ្មោះថា plagiarism ហើយគេនិយាយថា this is plagiarism because the words are all taken from the text ដោយសារពាក្យហ្នឹងគឺយើងដកចេញពីទាំងអស់ហ្នឹងដកចេញពីអត្ថបទតែម្ដង it's an exact copy it should have quotation mark include the author name and the date when it was written អញ្ចឹងបើសិនអ្នកនរនេះចង់ដកយកអញ្ចឹងគេថាវាត្រូវតែមាន quotation mark មានសេ quotation mark ឲ្យអ្នកនរនេះមើលអញ្ចឹង quotation mark វាគួរតែអញ្ចេះវាមានថ្មិញនេះហៅ quotation mark តមកដល់ខាងក្រោយនេះ quotation mark មួយទៀតមកអូខេបន្តមកទៀតនេះថ្មិញកដោថ្មិញកដោហ្នឹងគឺ quotation mark គឺថាបើសិនអ្នកអស់គ្នាមិនចង់ឲ្យគេថាយើង plagiarize ទេគឺវាត្រូវតែមាន quotation mark បន្ទាប់មកវាត្រូវមាននេះទៀត author name and date when it was written វាត្រូវតែមានឈ្មោះអ្នកនិពន្ធហើយនឹងកាលបរិច្ឆេទដែលអត្ថបទហ្នឹងត្រូវបានគេសរសេរឬត្រូវបានគេបោះពុម្ពឥឡូវយើងមើល not plagiarism តើធ្វើបែបនេះដើម្បី not plagiarism បាទចឹងអ្នកនរនេះគាត់ដាក់ Japan is a homogeneous society ទៅសេដដែលទេតែយើងសរសេរវានៅ parenthetical in-text citation net 2004 ឥឡូវយើងត្រឡប់ទៅក្រោយបន្តិច net 2004 នេះ ENT-net អញ្ចឹងហើយអ្នកនរនេះត្រូវច្បាស់ថាមួយណាជា first name មួយណាជា name មួយណាជា surname ចឹងនៅក្នុងការសរសេរ in-text citation គឺគេតែងតែយក surname ណានេះ surname របស់គាត់ net ឥឡូវយើងមើលទៀតនេះ net ចឹងគេត្រូវការ author name ឡើយនេះគឺ author last name that គឺសំដៅទៅលើ publication date
thì tôi tới cái vô year nè nămផលិត year of publication យើងទៅសេប៉ុណ្ណេះមកវាទៅជា not plagiarism ហើយតែបើសិនយើងអត់ទៅសេអញ្ចឹងទេគ្រាន់អត់ថែមប៉ុណ្ណឹងទេ plagiarism មានសំណួរកន្លែងហ្នឹងទាំងអស់គ្នា នេះអត់អីលោកគ្រូគាត់ណាចង់មហាជនតទៅនឹងការ plagiarism និង up plagiarism យើងថែម text citation ក៏មុខបាន បាទតោះអានេះទៅទៀតដើម្បីឲ្យដឹងឲ្យហើយកុំឲ្យអូខេអានេះខ្ញុំលុបអានេះចោលខ្លះសិន Okay, to avoid plagiarism again, it is again the law to copy other people's work, either word or for word, changing a few words, or translating directly from Khmer into English without giving original author credit for his or her work. This is called plagiarism. ពេលខ្លះយើងដូរពាក្យអ្នកខ្លះទៅប្រកែនៅពេលដែលគាត់ធ្វើ paraphrase ពាក្យច្រើនគឺគាត់រក្សា sentence structure នៅដដែលដោយការផ្លាស់ប្ដូរពាក្យ ពួកពាក្យរបស់យើងមាន synonym ណាអាពាក្យដែលមានន័យដូចអញ្ចឹងដូរតែពាក្យដែលមានន័យដូចហ្នឹងដូរឲ្យបានច្រើនតាមតែអាចធ្វើទៅបានតែអាហ្នឹងវាមើលឃើញទៅផ្សេងតែការធ្វើបែបហ្នឹងពេលខ្លះនៅតែជា plagiarism ដែរព្រោះដោយសារយើងគាត់ណា changing few words ឥឡូវយើងទៅមើលទៀត To avoid this, it is vital to learn the skill of summarizing, paraphrasing, and quoting correctly. You will also learn how to take note in order that you can summarize and paraphrase the sources. chứនៅក្នុងការធ្វើ research report ហ្នឹងវាទាមទារឲ្យអ្នកនរគ្នាមាន skill អ្នកនរគ្នាត្រូវយល់អំពីអ្វីទៅដែលគេហៅថា summarize ហើយតើយើង summarize បែបម៉េចដែលគេហៅថាទៅវា effective ហើយ paraphrase ហើយនឹងការ using quotation correctly ហើយអា quotation ហ្នឹងគឺវាមានរឿងច្រើនតទៅទៀតពេលខ្លះទៅគេឲ្យយើងដកស្រង់ខ្ញុំធ្លាប់មានបទពិសោធន៍ជួបនិស្សិតណាទេដែលខ្ញុំឲ្យគាត់ធ្វើ research មកគាត់ចង់បាន research report ឧទាហរណ៍ថាខ្ញុំកំណត់ថា research report សន្លឹកការងារហ្នឹងត្រូវតែមាន at least 35 page ឡើងឧទាហរណ៍អញ្ចឹងណាហើយត្រូវតែមាន reference ឲ្យបានយ៉ាងតិច10 reference ពេលខ្លះគាត់ប្រើរាល់ paragraph ដែលគាត់សរសេរគឺគាត់ដកស្រង់សម្ដីគេរហូត using quotation រហូតព្រោះការធ្វើបែបហ្នឹងវាធ្វើឲ្យអត្ថបទវែងស្អីក៏ចេះកាត់របស់គេកាត់មកកាត់យកមកដាក់រហូតដល់អញ្ចឹងទៅក៏មានរឿងដែរណាពេលខ្លះគេកំណត់ដែរអត់អាចប្រើ quote ហ្នឹងឲ្យបើសិនជា 100% គឺការប្រើប្រាស់ quotation ត្រូវក្រោម 30% អត់ដល់ 30 ទេអញ្ចឹងហើយដើម្បីធ្វើ summarizing paraphrasing quoting នេះបានគឺអ្នកនរនេះត្រូវចេះជំនាញនៃការ take note ព្រោះនៅពេលដែលយើងអានអត្ថបទច្រើនយើងត្រូវ take note វាយ៉ាងច្រើនដែរអូខេសល់10នាទីទៀតហើយឥឡូវយើងនិយាយអំពី paraphrasing and summarizing គេនិយាយថា why do I need to paraphrase or summarize Okay, to show that you are unable to understand and analyze information from a source, to avoid plagiarizing information, to integrate evidence into your writing. Okay, next. Difference between paraphrase and summary. Paraphrase is similar length to the original. Summary is shorter than the original. Paraphrase has the same meaning as the original. Summary is just only an overview of the main idea. Include example and detail, does not include example of it and detail, usually used to provide evidence to support an argument. It usually used as background information, especially this one is in a background to the study. Theពេលដែលយើងធ្វើ research គឺគេមាន chapter 1 ដែលគេនិយាយពី background to the study នេះយើងប្រើ summary ច្រើន use an in-text reference or footnote with page number, use an in-text reference footnote without page number. Here is the differences between paraphrase and summary. And now we're talking about paraphrase. For example, I have this word like this here.
Research is an important part of many assessment types. When gathering research material, you must be able to evaluate it for relevant to your topic and your workers. You will need to analyze the material for its fact, achievement, and opinion, select material, blah, blah, like this. This one is the original work. Now take a look. For example, student number 1. His work like this. Research is important for many assessments. When researching, you need to evaluate the research material for your topic and your workers. You need to analyze it for fact, achievement, and opinion. You need to select material that is applicable to your research and record the publication details so you can include them in your reference list. For example, his work. Now compare together. Okay. Similar length. Okay. So this one is an example of plagiarism. Why? Even though the original source is acknowledged, here acknowledged, too many of the same or similar word or phrases are used. ចឹងទោះបីជាអ្នកទាំងអស់គ្នាបានដាក់ប្រភពព័ត៌មានច្បាស់លាស់ក៏ដោយវានៅតែជា plagiarism ដោយសារតែមានពាក្យជាច្រើនគឺដូចគ្នា too many of the same similar word or phrases គឺដូចគ្នាតែខ្ញុំនិយាយថាសំណង់ប្រយោគរបស់វាមើលទៅសឹងតែដូចគ្នាណាអញ្ចឹងហ្នឹងគេហៅ plagiarism. Student number 2 តើ research is included in many like this ឥឡូវយើង compare ទាំងអស់គ្នាអានេះ longer than the original one. What will happen? Okay. Nhưng con bạn take note assign take note attendance អ្នកទាំងអស់គ្នាទៀតណាពេលវេលាចេះតែខើចទៅទៀតហើយ Okay, this one they say that it's poorly paraphrased even though an in-text reference is included to acknowledge the source. The sentence structure or grammar is not changed. The order of the idea is not changed. Synonym are used to change the word. ចឹងគ្រាន់តែមានរឿង3នឹងកើតឡើងក៏វានៅតែជាវាមិនមែនវាជា paraphrase គ្រាន់តែថាវា poorly paraphrase ឥឡូវយើងមើលថាមួយណាដែលគេធ្វើបានល្អនេះ Student work 3. It is common to use research in many different tasks. There are certain points to be aware of when collecting research. This includes making sure that it is relevant, analyze the main point, choosing information that is connected to the research topic, keeping a record of all details in order to reference them appropriately. This one is well paraphrase. Why? Because he changed the sentence structure and grammar, changed the order of the idea, using a variety of words to express the same meaning, include an in-text reference to acknowledge the source. ចឹងដោយអ្នកនរគ្នាដឹងហើយការធ្វើ paraphrase គឺយើងសរសេរប្រយោគឬមួយក៏សរសេរគំនិតនឹងឡើងវិញរក្សាគំនិតនឹងនៅដដែលតែការមើលបានន័យថាការប្រើប្រាស់ភាសារបស់យើងគឺខុសពីរបស់គេទើបគេឲ្យឈ្មោះថា paraphrase. Okay, next. ចឹង how do I paraphrase? ដើម្បី paraphrase បានគេនិយាយថា it take practice to paraphrase well. It's a skill that you need to develop. Following this step may help. ចឹងទាំងអស់នេះខ្ញុំទុកឲ្យអ្នកនរគ្នាអានណា Consider using one of this one. Some ឲ្យគ្នាយើងជួយ print screen attend participant ឲ្យខ្ញុំបានទេទាំងអស់គ្នាមាននរណាម្នាក់អាចជួយ print screen ណា ទៅសាច់ជាបោះចឹងហើយបាទ Hello នេះបើសិនជាអ្នកនរគ្នាចង់ធ្វើ practice paraphrase គឺអ្នកនរគ្នាអាចប្រើប្រាស់ academic note taking បែបនេះណា
Okay. Student work possible អានេះខ្ញុំទុកឲ្យអ្នកទាំងអស់គ្នាមើលតែម្ដង summarizing Okay thank you Maya គាត់បាន print screen ហើយខ្ញុំនឹងយកអាហ្នឹងកត់ជា attendance តែម្ដងណាហើយសម្រាប់ summarizing អូខេអ្នកទាំងអស់គ្នាមានសំណួរអីទេខ្ញុំនិយាយតែម្នាក់ឯងឡើងស្អកកហើយមានសំណួរទេ គ្រូខ្ញុំមានសុំសួរមួយសំណួរលោកគ្រូ បាទអញ្ជើញ គ្រូនិយាយរបៀបនឹងគេធ្វើទូទៅលោកគ្រូទាំងសកលវិទ្យាល័យបរទេសនិងសកលវិទ្យាល័យខ្មែរគ្រូ បាទនៅអូស្ត្រាលីក៏គេធ្វើអញ្ចឹងដែរគឺគេ follow តាម style ទាំងអស់គ្នាអាមេរិកក៏គេធ្វើអញ្ចឹងដែរ ជិតគ្រូបើយើងសរសេរសារណាឬរបាយការណ៍អីសារខ្មែរភាសាអង់គ្លេសខុសគ្នាទេលោកគ្រូឬហ្វមចេញមកជាមួយគ្នា ខ្ញុំអត់ដែរធ្វើភាសាខ្មែរទេខ្ញុំធ្វើតែភាសាអង់គ្លេសប៉ុន្តែខ្ញុំគិតថាខ្ញុំមិនគិតថាគឺវាខុសគ្នាអ្នកនរគ្នាអាចឧទាហរណ៍ដូចជាការសរសេរ essay ភាសាខ្មែរហើយនិង essay ភាសាបរទេសគឺខុសគ្នាណាអូខេមានសំណួរអីទៀតទេបើអត់មានទេ អូខេលោកគ្រូមិញហ្នឹងលោកគ្រូនិយាយថាពេលច្រើនយើងថាដាក់សញ្ញាទ្វីងកដោហ្នឹងខ្វូតយើងខ្វូតអត្ថបទរបស់គេមកហើយដាក់soft ពីក្រោយនោះបានទេលោកគ្រូបាទយើងធ្វើបែបហ្នឹងអាទិត្យក្រោយអត់អីទេកុំបារម្ភយើងនឹងនិយាយអំពីយើងនឹងសិក្សាអំពីរបៀបនៃការប្រើ quotation ព្រោះថាថ្ងៃនេះព័ត៌មានវារៀងច្រើនព្រោះដោយសារតែយើងត្រូវ review អត់បានចូល research ឲ្យត្រឹមត្រូវទេគ្រាន់តែសិក្សាអំពីអត់ទាន់លំអិតព្រោះពេលខ្លះយើងសរសេរទៅពីច្រើនយើងច្រើនតែខ្វូតរបស់គេមកអញ្ចឹងណាលោកគ្រូ បាទត្រឹមត្រូវ ព្រោះខ្ញុំធ្លាប់ឃើញមិត្តភ័ក្ដិខ្ញុំគាត់រៀនដែរពីច្រើនដាក់ទៅគ្រូរុញមកវិញដាក់ទៅគ្រូរុញមកវិញណា ត្រូវហើយអញ្ចឹងហើយទៅថ្ងៃនេះខ្ញុំយកទាំងអស់ហ្នឹងយកមកលើកឡើងឲ្យអ្នកទាំងអស់គ្នាមើលឲ្យហើយតើធ្វើបែបណាកុំឲ្យគេរុញមកវិញហ្នឹងណាអូខេ so បើអត់មានសំណួរអីទេខ្ញុំសូមបញ្ចប់ត្រឹមនេះហើយណាទាំងអស់គ្នានៅសមនាទីនេះលោកគ្រូ បាទអាចសួរនៅក្នុង Telegram group បានអញ្ជើញ Hello មានសំណួរអីខ្ញុំលើកឡើងមកហើយមកព្រោះថ្ងៃនេះខ្ញុំអត់ចង់បញ្ចូលច្រើនព្រោះថ្ងៃទី1លេងស្រាប់តែដាក់មកម៉ងអីអ្នកនរគ្នាសេចចាចរត់អស់លោកគ្រូ រត់អស់ហ្មងច្រើនពេកអត់តន់ទេចេះចង់ដាក់ទៅមុខទៀតតែគិតទៅងាយអត់ទេជួនកាលយើងចាក់ខ្លាំងពេកទៅកើតយើងទុកពេលឲ្យអ្នកនរគ្នាអាន slide